បាទអញ្ចឹងខ្ញុំនៅក្នុង project ខ្ញុំបង្កើតអឺ class មួយទៀតដើម្បីធ្វើការទាញ data ណាអញ្ចឹងខ្ញុំដាក់ឈ្មោះថា select data ឧទាហរណ៍ណា select data public static void main បាទតាមចំណាំគឺថាយើងត្រូវការ import Java SQL ចឹងមែនទេ? OK ឥឡូវនៅក្នុងមេរៀនរបស់យើងគឺថាទី1ដើម្បីទាញ data បានទី1យើងត្រូវមានអី connection អញ្ចឹងបើត្រូវមាន connection គឺយើងត្រូវប្រកាស connection connection CMT មែនទេប៉ុន្តែ connection នេះគឺបានមកពីអីមក actual util dot get connection ទី2ត្រូវមានអី statement ប្រកាស statement ណា statement stmt ហើយបង្កើតវាតែម្ដងគឺបានមកពី CNT create connection មានន័យ sorry statement យើង create statement ចេញពី connection របស់យើងហេតុអីបានវាក្រហមព្រោះគេប្រាប់ថាកាលណាសរសេរតាក់ទងទៅនឹង database យើងត្រូវដាក់ក្នុង try catch actual exception e គឺជា variable បានណាបាទ e print stack trace បាទបង្ហាញ message ចេញមក OK បន្ទាប់មកទៀតយើងត្រូវមានអីមានអី actual string actual ឧទាហរណ៍ select all from TBL student ឥឡូវខ្ញុំដាក់ចេះវិញខ្ញុំដាក់ថា name មិនបាច់ all ទេ student ID name from TBL student កាលណាចុះបន្ទាត់អញ្ចឹងសរសេរជាលក្ខណៈចុះបន្ទាត់យើងគួរតែមាន space ណាហើយនឹងមាន space ខាងនេះបាទទម្លាប់អញ្ចឹងទៅពីព្រោះកុំឲ្យវាតែអត់ space វាជាប់គ្នាបាទតមកយើងមាន result set OST ស្មើ stmt execute query actual ណាចូលដល់ចំណុចទី6ទី6គឺថា while ost.next ណាមានន័យថា while still read record OK ost.next ហ្នឹងមានន័យថា try to read ណា try មិនគាត់ថា try to read ទេមិនតន់ read ទេបាទព្យាយាមនឹង read បើវា OK ណាអា string sorry integer id ស្មើនឹង ost get integer column នេះឈ្មោះអី student id នេះ student id គឺនេះ column នេះនេះបានបាទដោយសារតែ column ហ្នឹង data type វាគឺជា integer មែនទេ string name ost get string ពីព្រោះ data type របស់ column name គឺ varchar OK id plus slash t plus name ណា OK ណា run right click run ត្រែបាទអាហ្នឹងយើងសរសេរវាត្រូវចុះបើយើងសរសេរវាខុសក្នុងករណីសរសេរ Column នេះមាន s ណា unknown column names ឃើញទេ OK តទៀតឥឡូវស្រាប់ថាអេ student ID នេះឈ្មោះវាវែងខ្ញុំចង់ alias វាយើងចេះណា alias វា as ID អញ្ចឹងបើ as ID យើង run ទៅយ៉ាងម៉េចវាចេញ error មួយទៀតគឺថា student ID not found នៅក្នុង line ទី30នេះគឺ line ទី30នេះវារត់ឃើញទេពីព្រោះយើង select មកមានតែ ID ហើយ name យើងបានដូរវាបាត់ហើយយល់ទេបាទដូច្នេះយើងត្រូវដូរអានេះដាក់ថា ID វិញត្រូវចឹងហ៎បាទយើងអាច order by អីស្រេចចិត្តឧទាហរណ៍ order by name បាទ run ទៅ order by ឃើញបាទចាប់។